លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃ9កើតខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ2625នេះព្រះមហាធម្មេឡង្ការោចន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណាខ្ចាស់ខេត្តបន្ទាយមានជ័យព្រមទាំងលោកគ្រូសច្ចៈអរិកតោសិនសុជុំដែលជាគ្រូសូត្រឆ្វេងបាននិមន្តទៅកាន់ខេត្តសៀមរាបដើម្បីធ្វើទស្សនកិច្ចនៅប្រាសាទភ្នំបាខែងដែលប្រាសាទនេះ ត្រូវបានកសាងឡើងនៅឆ្នាំ977នៃគ្រិស្តសករាជក្នុងរជ្ជកាលនៃព្រះបាទយសោវរ្ម័នទី1ប្រាសាទនេះស្ថិតនៅចំលើកំពូលភ្នំធម្មជាតិមួយដែលមានទីតាំងនៅចំកណ្ដាលទីក្រុងយសោបុរៈឬអង្គរទី1ហើយស្ថិតនៅចន្លោះប្រាសាទអង្គរវត្តនិងក្រុងអង្គរធំចាប់ពីជើងភ្នំរហូតដល់កំពូលនៃប្រាសាទមានកម្ពស់ 78ម៉ែត្រប្រាសាទនេះស្ថិតនៅចន្លោះភ្នំពីរទៀតគឺភ្នំក្រោមនិងភ្នំបូកប្រាសាទបាខែងគឺជាប្រាសាទមួយស្ថិតនៅលើភ្នំធម្មជាតិដែលកាត់ទុកជាប្រាសាទភ្នំមានតួប៉មប្រាំខ្វែងគ្នានិងមានប្រាំថ្នាក់ប្រាសាទនេះស្ថិតនៅខាងឆ្វេងដៃផ្លូវពីប្រាសាទអង្គរវត្តទៅប្រាសាទបាយ័នជាកន្លែងដែលអាចទាក់ទាញភ្ញៀវទេសចរបានយ៉ាងច្រើននៅពេលថ្ងៃលិចប្រាសាទនេះកសាងឡើងនៅចុងសតវត្សរ៍ទី9និងដើមសតវត្សរ៍
ានកម្ពស់65ម៉ែត្រប្រាសាទភ្នំបាខែងមានកម្ពូល109និងមានកម្ពស់45ម៉ែត្រប្រាសាទនេះតំណាងឲ្យភ្នំព្រះសុមេរុប្រាសាទនេះមាន7ជាន់គឺជាន់ក្រោមថ្នាក់ទាំង5និងជាន់លើតំណាងឲ្យឋានសួគ៌ទាំង7ជាន់របស់ព្រះឥន្ទ្រនៅក្នុងទេវកថារបស់ព្រហ្មញ្ញសាសនាកន្លែងដែលភ្ញៀវទេសចរតែងតែពុះពពូនគ្នាមុនពេលដែលពួកគេត្រូវបញ្ចប់ដំណើរទេសចរនៅទឹកដីខេត្តសៀមរាបមុនពេលដែលរាត្រីកាលមកដល់នោះគឺប្រាសាទភ្នំបាខែងទីនោះគឺជាទីដែលប្រជុំភ្ញៀវទេសចររាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃដើម្បីមើលថ្ងៃលិចនិងមើលទេសភាពនៅតំបន់អង្គរស្ទើរតែទាំងមូលសូមអរព្រះគុណនិងសូមអរគុណ